ចែសួរមួយចែ សួរ ជិះម៉ូតូហើយនឹងជិះមនុស្សណាគេស្រួលជាង ព្រោះឯងគួរតែដឹងហើយមានតែជិះមនុស្សហ្នឹងឯងស្រួលជាងជិះម៉ូតូជិះកង់ ម៉ូតូស្រួលជាងអី ស្រួលអីជិះលាក់ចង់បាក់ចង្កេះហ្នឹងណា ចឹងជិះជិះមនុស្សស្រួលជាងហ៎ ជិះមនុស្សស្រួលជាង អអត់ដឹងចេះចេះឆ្ង ព្រោះ ល់ ឯងមានប្រពន្ធហើយសួរដូចអត់ដឹងអញ្ចឹង ចេះសួរលេងណា Hello អូនចេះនិយាយខ្មែរបាន100000 我知道，我不知道你说什么。 អាចិនចេះខ្មែរចេះខ្មែរបាន100000ហ្មង 哎，这达， ខ្មែរ ខ្មែរ អូខេចេះខ្មែរបាន100000អូខេប៉ុន្តែមុននឹងបាន100000ហ្នឹងបងសួរ3សំណួរសិនអូខេ OK。 សំណួរទី1បនឯករាជ្យជាតិខែណា វិច្ឆិកា ត្រឹមត្រូវសំណួរទី2តើបនអុំទូកខែណា អឺខែវិច្ឆិកា ត្រូវទៀតទេសំណួរចុងក្រោយបើឆ្លើយទៅបាន100000ណា OK បង អើទូរស័ព្ទ Redmi 15C នេះតម្លៃប៉ុន្មាន មើលទូរស័ព្ទបានអត់បងប្រហែលជាខ្ទង់300 ខអញ្ចឹងអ្នកទាំងអស់គ្នាពងតែមើលដឹងអត់ថាទូរស័ព្ទ Redmi 15C នេះតម្លៃប៉ុន្មានបើដឹង comment ក្នុងអ្នកទាំងអស់គ្នាអ្នកឆ្លើយត្រូវខ្ញុំឲ្យ100000ហ្មងអូខេអញ្ចឹង comment ទាំងអស់គ្នាឆ្លើយទៅពីសំណួរ របៀបសាវ៉ាមានសង្សារពីរបីក្នុងពេលតែមួយ គ្មានវិធីទេព្រោះសន្តានពិតរបស់យើងជាមនុស្សស្មោះត្រង់ រន្ធត់ណាស់ ផ្ដាំទៅស្រីស្រីដែលរៀបចំលែងប្តីចង់ខ្លាយជាស្ត្រីមេម៉ាយដែរឃើញគេមេម៉ាយតិចចង់មេម៉ាយដូចគេឲ្យលែងប្តីហើយមុននឹងលែងហ្នឹងត្រូវមើលមុខខ្លួនឯងផងថាខ្លួនឯងស្អាតចាំលែងខ្លះគេមេម៉ាយមែនតែមេម៉ាយគេស្អាតហើយឯងម៉ាយលេង ខ្ញុំងុយហើយ ងងុយក៏អោបមុនពេលគេងសិនតែ ខ្ញុំគេងហើយ ថាបន្តិចក៏បាន ខ្ញុំខឹងហើយ អោបមិនបានថាមិនបានចឹងរំលោភតែម្ដងទេ បាប់ណាស់ពិតមែនទេ ឲ្យតបាននៅជាមួយបងមានបបងស៊ីបបងមានបងបដងស៊ីបងបដងចូលយកមកក៏ស៊ី ហើយយកមូលហេតុអីបានជាអ្នកមីងសួរគ្នាជាមួយប្តីអញ្ចឹង ណៃខ្ញុំប្រាប់ហ៎រឿងវាពីវងចែខ្ញុំនេះបែកដៃយូរហើយហើយខ្ញុំណាឲ្យអាកាចាស់ហ្នឹងថោបខ្ញុំមកសើបឯងយ៉ាថោបហើយខ្ញុំនេះមិនខឹង អាយអូឌីម៉ា ខ្ញុំមិនរត់ចេញពីផ្ទះណា អញ្ចឹងមូលហេតុមកពីអីដែរអ្នកមីង វាអត់ថោបខ្ញុំណា គ្រាន់តែប្តីអត់ថោបទេអ្នកមីងរត់ចេញពីផ្ទះហ្មង ហ្នឹងហើយ ខឹងមែនអ្នកមីង ខឹងណា ចង់ឲ្យប្តីថោប ចា ថោបឡើងណា ថោបឡើងខ្វល់ អាយអូឌីម៉ា អូចង់ឲ្យប្តីថោបប្តីអត់ថោបខឹង ហ្នឹងហើយអ្នកណាមិនខឹងខំឲ្យហាច់ផលចាឲ្យថោបខ្ញុំថោបខ្ញុំដាច់ខាតអត់ថោបវិញទេតែលេងលេងហើយ ឡើងត្រូវហ្មង លេងថោហ្មង ហើយដល់ហ្នឹងខឹងខ្លាំងអត់អ្នកមីង ខំខ្លាំងណាស់ណា អេអ្នកដុនថាយ៉ាថមេចោសៀមអ៊ីសាតាហ្វាយូដុនថាយ៉ាថមេចោសៀមអ៊ីសាតាហ្វាយូដុនថាយ៉ាថមេចោសៀមអ៊ីសាតាហ្វាយូដុនថាយ៉ាថមេ ជឿបងចោះបេះដូងបងបកគលជូនអូនតែម្នាក់គត់ ប៉ុន្តែពងក្តរបងឲ្យគ្រប់ស្រី